ខ្ញុំយល់ឃើញថាកិច្ចប្រជុំថ្ងៃម្សិលហ្នឹងអត់មានអីប្រែប្រួលគឺជារឿងចាស់ទេព្រោះគាត់ប្រជុំប្រមាណដងហើយប្រាត់មេដាយលាក់នឹងលាក់ហើយថ្ងៃម្សិលហ្នឹងគឺថាអង្គការអង្គការខ្លះមានការគម្រាមកំហែងទៀតទេបើថាអត់មកទេគេដកអង្គការឃើញទេម្ល៉េះហើយអ្នកស្រុកគេរាយការណ៍មកវិញហើយអញ្ចឹងហើយអ្នកខ្លះមកអ្នកខ្លះអត់មកហើយម្ល៉េះហើយការប្រជុំថ្ងៃម្សិលហ្នឹងគឺថាគ្រាន់តែថាស្អីដែលគេរៀបចំឲ្យល្អមើលដើម្បីឲ្យកសែតអីចាប់អារម្មណ៍ហើយគ្រាន់តែគេអញ្ជើញខាងក្រុមអីមកដើម្បីជារូបភាពថាឋានៈដឹកនាំមានការគ្រប់គ្រងតាមការពិតទៅស្អីដែលគេមកក៏អត់មានសួរប្រជារាស្ត្រទេអត់មានប្រជុំជាមួយប្រជារាស្ត្រទេសួរយោបល់ប្រជារាស្ត្រនៅតាមភូមិមួយមួយទេថាតើមានប្រមាណអ្នកគ្រប់គ្រងមានប្រមាណអ្នកអត់គ្រប់គ្រងអញ្ចឹងអាការប្រជុំហ្នឹងគឺថាខ្ញុំអត់មានការចាប់អារម្មណ៍ប្រមាណទេសភាជាតំណាងរបស់ប្រជារាស្ត្រធម្មតាសភាកាលណាគេប្រជុំរឿងអីសំខាន់នៅក្នុងរដ្ឋសភាគេត្រូវប្រជុំបើនៅអាមេរិកវិញគេហៅ Town Meeting ប្រជុំប្រជារាស្ត្រសិនបានគេយកអយុបល់នោះយកមកចែកគ្នានៅក្នុងសភាអានេះអត់ដូចសភាទេអ្នកដែលមកណាសិតតែមនុស្សមកទីចាត់តាំងណាហើយមិនមែនមនុស្សដែលប្រជារាស្ត្រគេបោះឆ្នោតឲ្យផងណាហើយម្ល៉េះហើយគាត់មកហ្នឹងគាត់អត់មានសួរយោបល់ប្រជារាស្ត្រផងហ្នឹងហើយមកគាត់មកអួតប្រាប់មកអូពួកខ្ញុំមាន 95% ណាស់ឡាឡាអាហ្នឹងជាពាក្យសម្ដីភូតកុហកបើមិនជឿទៅទៅសួរប្រជារាស្ត្រតាមភូមិតាមភូមិបើមាន 95% ដោយពួកហ្នឹងនិយាយយើងភញាសបត់ទៅថ្ងៃក្រោយស្អែកខាងស្អែកនេះដើម្បីអញ្ជើញសាលាក្រមថ្ងៃសុខណាមួយដែលគាត់មានពេលវេលាគាត់មកប្រជុំជាមួយពួកយើងនៅក្នុងមជ្ឈមណ្ឌលបង្កក់ថ្ងៃសុខដោយសារអីថ្ងៃសុខបងប្អូនយើងដែលមកស្ម័គ្រយ៉ាងនៅមជ្ឈមណ្ឌលបង្កក់មកស្វែងបង្គំនៅសម័យបង្កក់នេះគឺជាអ្នកទទួលខុសត្រូវកន្លែងនេះមិនមែនដោយពួកគាត់ធ្វើយកហកម្មពីមណ្ឌលគិរីរតនគិរីស្ទឹងត្រែងបទាយមានជ័យអីមកអនុម័តមកស្អីនៅមកបោះឆ្នោតវាសនារបស់ខ្ញុំទាំងអស់គ្នានៅនេះមិនទៅរួចទេការធ្វើអញ្ចឹងគឺធ្វើឲ្យគេសើចវិញទេដោយសារអីមជ្ឈិតនេះមជ្ឈិតបង្កក់យើងត្រូវយកចិត្តទុកដាក់អ្នកដែលនៅជុំវិញបង្កក់បោកនឹងអ្នកដែលមកស្មៀងថ្ងៃសុខដោយសារថ្ងៃសុខហ្នឹងទោះបីអ្នកនេះជ្រួយចង្វាក៏ដោយនៅគីឡូលេខ7លេខ8លេខ9ដែលនៅជុំវិញភ្នំពេញគេមកធ្វើការនៅភ្នំពេញដល់ពេលគេមកថ្វាយបង្គំគេមកថ្វាយបង្គំនៅពហិររបស់យើងអញ្ចឹងចាត់ទុកថាបងប្អូនហ្នឹងជាសាសនិកអ៊ីស្លាមសម្រាប់ពហិរនេះណាម្ល៉េះហើយត្រូវយកចិត្តទុកដាក់ជាមួយបងប្អូនហ្នឹងមុននឹងធ្វើអីត្រូវពិភាក្សាជាមួយនឹងបងប្អូនហ្នឹងមិនមែនទៅពិភាក្សាជាមួយអ្នកនៅមណ្ឌលគិរីរតនគិរីជំនួសខ្ញុំទាំងអស់គ្នាទេ